ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនាងនីយអំពីសារប្រយោជន៍របស់ផ្លែប្រឡងកងចម្ពោះសត្រីមាមតីពោះតាមានអ្វីខ្លះទី1វាសម្បូរតៅជាតិកាកសរសៃខ្ពស់ជាតិកាកសរសៃទាំងនេះគឺវាដើរតួនាទីសំខាន់ណាស់នៅក្នុងសុខភាពប្រព័ន្ធរំលាយអាហារដែលវាជួយបង្ការនិងព្យាបាលអាការៈតូលេមូជួយរក្សាតម្ងន់កម្អុយឡាងខ្លាំងពេកនៅពេលមានគော ជួយកាត់បန်းថ ாய் ជំងឺបៃដងនិងជំងឺសរសៃឈាមគូកបាដោយវាជួយស្រូបយកជាតិខ្លាញ់ពីចំណីអាហារទី2វាសម្បូរទៅដោយសារធាតុប្រឆាំងនឹងអុកស៊ីតកម្មនៅក្នុងផ្លែប្រឡងកងគឺមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មបែបធម្មជាតិឈ្មោះថាផូលីភីណុលដែលជាសារធាតុមួយជួយសម្រួលដល់សុខភាពបៃដងជួយបង្ការជំងឺដំណុំផ្អែម នឹងជួយប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកទី3ផ្លែប្រឡងកងគឺសម្បូរទៅដោយវីតាមីន B3 ដែលវីតាមីន B3 ទាំងនេះគឺវាជួយសម្រួលទៅដល់ប្រព័ន្ធរំលាយอาหารជួយបន្ថយអាការៈគួតចង្អោបន្ថយអាការៈចាញ់កូនវាជួយកំចាត់ជាតិខ្លាញ់អាក្រក់ចេញពីសរសៃឈាមអាកទ្រីទី4សម្បូរទៅដោយ ريب ូ플ាវៀគឺវីតាមីន B2 វីតាមីន B2 នៅក្នុងផ្លែប្រឡងកងគឺជួយសុខភាពភ្នែកឲ្យល្អជួយស្បែកឲ្យភ្លឺថ្លាមានសំឡើមនិងមានសុខភាពល្អជួយសម្រួលដល់ប្រព័ន្ធបរសាទជួយបំផាត់អាការៈជីកបាលជួយអភិវឌ្ឍនិងលូតលាស់ឆ្អឹងស្បែកដុំនិងប្រព័ន្ធបរសាទជួយកាត់បន្ថយអាការៈប្រឈមនិងជំងឺត្រីមកាឡាភ្លើងនិងជួយកាត់បន្ថយគ្រោះថ្នាក់ពេលញ៉ាំតៃពូ ទី5សម្បូរទៅដោយវីតាមីន A វីតាមីន A នៅក្នុងផ្លែប្រឡងកងគឺវាជួយអភិវឌ្ឍថៃនីហេសានៅក្នុងសួតរបស់ទារកដែលគេហៅថា Avioli វាជួយដល់សុខភាពភ្នែកជួយផលិតកោសិកាស្បែកវាជួយកសាងប្រព័ន្ធភាពស្វាំដោយផ្សារភ្ជាប់ជាមួយនឹងសារធាតុចិញ្ចឹមដទៃទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងចម្ពោះផលប៉ះពាល់របស់ផ្លែប្រឡងកងវិញ កាណាយើងញ៉ាំទិចទូចມັນមានបញ្ហាហាយទេកាណាយើងញ៉ាំច្រើនពេកវាធ្វើមានបញ្ហានៅក្នុងផ្លែប្រឡងកងគឺមានសារធាតុតានីនតែធ្វើឲ្យមានលក្ខណៈជូរចត់នៅន�ដាតក្អូមមកនិងកំពង់កកាណាយើងញ៉ាំច្រើនវាធ្វើឲ្យមានការលិកោពេះពួតចង្អោឬក៏មានបញ្ហាថ្លើមបើសិនទីយើងញ៉ាំផ្លែប្រឡងកងរាល់ថ្ងៃវាអាចធ្វើឲ្យយើងកើតជំងឺមហារីកច្រមុះកំពង់កនិងកំពង់អាហារ នឹងអ <Taylor> ាច <melod> ប <limeland> ្រឈមនឹងការរលូតកូនទ to... ៀតផងទាំងអ្នកដែលមិនមានផ្ទៃពោះនិងអ្នកដែលមានផ្ទៃពោះពេលញ៉ាំផ្លែប្រឡងកង់យើងកុំតម្ពឿក្របឲ្យសោះពេលព្រោះវាធ្វើឲ្យយើងជួយចត់នៅក្នុងមាត់ហើយយើងមានអារម្មណ៍ថាมันសើស្រួលចំពោះអ្នកជំងឺតំណោមផ្អែមมันត្រូវញ៉ាំផ្លែប្រឡងកង់ច្រើនពេកទេពេលព្រោះវាសម្បោរតដល់ជាតិស្ករខ្ពស់សូមអរគុណ